ខ្ញុំហ្វ្រីអាដាមស្មីតតមុននឹងហ្វ្រីតខ្ញុំអួតអាដាមស្មីតបន្តិចសិនសម្រាប់អ្នកដែលចង់ទៅជាអ្នកវិទ្យាសាស្ត្រសេដ្ឋកិច្ចហើយក្បាលទូលំទូលាយអំពីសេដ្ឋកិច្ចអំពីវិនិយោគកាវស៊ីនៅក្នុងឧស្សាហកម្មរស៊ីគ្រប់វិស័យខ្ញុំយល់ថាដើម្បីក្បាលយើងគ្របយករូបភាពទាំងមូលនៃសេដ្ឋកិច្ចគួរតែអានអាដាមស្មីតហើយអាដាមស្មីតនេះអ្នកប្រាជ្ញសេដ្ឋកិច្ចមានច្រើនប៉ុន្តែដែលកពូលផត់គេនោះគឺតែ2នាក់ឯងតាំងពីកើតពូជមនុស្សលើលោកមកដល់សពថ្ងៃហ្នឹងហើយខ្ញុំគិតថាទៅរាប់លានឆ្នាំទៅមុខទៀតក៏ពិបាកនឹងរកមនុស្សណាដែលប្រកែកជាងមនុស្ស2ហ្នឹងណាមនុស្ស2ហ្នឹងគឺអាដាមស្មីតហើយនិងកាលម៉ាក់ប៉ុន្តែកាលម៉ាក់ដោយសារជាអ្នកប្រាជ្ញខាងសេដ្ឋកិច្ចសង្គមនិយមអញ្ចឹងខ្ញុំអត់យកមកនិយាយទេហើយអាដាមស្មីតគឺអ្នកប្រាជ្ញសេដ្ឋកិច្ចមូលធននិយមភាសាសេរីហើយតាមពិតម៉ាស៊ីនសេដ្ឋកិច្ចពិភពលោកត្រូវបានបញ្ឆេះឡើងដោយច្បាប់ធម្មជាតិរៀបដោយអតិទេពអាដាមស្មីតគ្រាន់តែជាអ្នកប្រាជ្ញដែលមើលមើលធ្លុះជ្រៅទៅក្នុងច្បាប់ធម្មជាតិនិងច្បាប់មនុស្សដែលឌីហ្សាញឡើងដោយធម្មជាតិពេលខ្លះយើងមើលឃើញថាមនុស្សជាអ្នកឌីហ្សាញប៉ុន្តែមើលឲ្យជ្រៅទៅមនុស្សឌីហ្សាញតាមច្បាប់ធម្មជាតិអញ្ចឹងគាត់ណែចង់ប្រាប់ថាបើចង់ខ្លាយទៅជាអ្នកវិទ្យាសាស្ត្រសេដ្ឋកិច្ចដ៏ធំមើលអាដាមស្មីតទៅពេលយើងភ្ជាក់ពេលយើងថ្លៃណាស់មួយថ្ងៃបន្តិចបាត់អស់ទៅស្អែកអតិទេពឲ្យពេលមួយយើងមកប៉ានេះចាប់ទៅបាត់ម្ដងមួយថ្ងៃថ្ងៃហ្នឹងបន្តិចនេះយកទៀតបាត់អស់ពេលមួយដុំទៅទៀតចំណុចគួរតែរើសសភៅណាដែលអានទៅវាចំណេញដល់គូក្បាលមើលភ្លឺអញ្ចឹងខ្ញុំអានបន្តទៀតហើយតទៅមុខខ្ញុំនឹងដូរផ្លាស់ម្ដងអាដាមស្មីតម្ដងរ៉ូបឺតម្ដងបាប៊ីឡោនម្ដងមាសដើម្បីឲ្យយើងមានរសជាតិប្លែករសជាតិច្រើនកែងវាឆ្ងាញ់ប៉ុន្តែយ៉ាងនេះក៏ដោយអាដាមស្មីតបាប៊ីឡោនហើយមាសវិនិយោគទុនមាសដោយសារខ្ញុំដាក់ក្នុងកាលវិភាគបង្រៀនអញ្ចឹងខ្ញុំអត់ហ្វ្រីរហូតទេមួយរយៈគាត់ឲ្យយើងភ្លក់រសជាតិឆ្ងាញ់សិនហើយបាទសុស្នីងួនយើមីប៉ុន្តែសម្រាប់រ៉ូបឺតហ្វ្រីរហូតហើយខ្ញុំឥឡូវហ្វ្រីរ៉ូបឺតរហូតតោះលើអាដាមស្វីតចូល chapter 1ជំពូកទី1ខ្ញុំសូមប្រាប់មួយយ៉ាងទៀត
ទ្រព្យសម្បត្តិប្រជាជាតិនេះមិនគាត់សំដៅទ្រព្យសម្បត្តិប្រជាជាតិទេទ្រព្យសម្បត្តិគ្រួសារទ្រព្យសម្បត្តិក្រុមហ៊ុនអសុស្ដីសុខជាមីងសុខពីព្រោះគ្រួសារមើលឲ្យជ្រៅទៅគឺជាក្រុមហ៊ុនមួយក្រុមហ៊ុនគឺជាក្រុមហ៊ុនមួយប្រជាជាតិមើលឲ្យជ្រៅទៅគឺជាក្រុមហ៊ុនមួយទៀតអញ្ចឹងយើងអាច convert នេះក្នុងនិយាយកម្រិតកំពូលប្រជាជាតិយើង convert វាឲ្យមកទៅជាសេដ្ឋកិច្ចក្រុមហ៊ុនឯកជនរៀងខ្លួន convert ឲ្យទៅជាសេដ្ឋកិច្ចគ្រួសារពួកព្រោះគ្រួសារគឺជាក្រុមហ៊ុនលើខ្ញុំអាន order division of labor អំពីការបែងចែកពលកម្ម the greatest improvement in the productive power of labor and the greater part of the skill dexterity and judgment with which it is anywhere directed or applied seem to have been the effect of the division of labor.ការកែលម្អដ៏ធំបំផុតដាច់គេនៅក្នុងអំណាចផលិតភាពរបដែលចេញពីពលកម្មហើយមួយផ្នែកធំនៅដែលចេញពីជំនាញចំណេះនិងការវិនិច្ឆ័យដែលប្រជាជាតិណាក៏ដោយដែលអង្គចំណេះទាំងនឹងនឹងការបែងចែកទាំងនឹងត្រូវដឹកនាំតម្រង់ទិសឬយកមកអនុវត្តនោះហាក់ដូចកើតចេញផលកើតចេញមកពីការបែងចែកពលកម្ម The division of the effect of the division of labor in the general business of society will be more easily understood by considering in what manner it operates in some particular manufacturer.It is commonly supposed to be carried for this in some very thriving one, not perhaps that it really is carried on further in them than in other of more important. But in those thriving manufacturers which are destined to supply the small one of but a small number of people,The whole number of workmen must necessarily be small, and those employed in every different branch of the work could often be collected into the same workhouse and placed at one under the view of the spectator. In those great manufacturers, on the contrary,which are destined to supply the great one or the great body of the people, every different branch of the work employs so great a number of workmen that it is impossible to collect them all into the same workhouse. We can seldom see more at one time than those employed in one single branch. Those in such manufacture, therefore, the workmay really be divided into much greater number of parts than in those of a more thriving nature. The division is not near so obvious and has accordingly been much
Let's observe ផលដែលកើតចេញពីការបែងចែកពលកម្មនៅក្នុងធុរកិច្ចទូទៅរបស់សង្គមនោះអាចក្រឹបតែងាយមើលយល់បានថែមទៀតដោយពិចារណាទៅលើអ្វីរបៀបដែលវាដំណើរការនៅក្នុងផលិតកម្មបែបណាមួយនោះជារួមគេសន្មតថាត្រូវបានអនុវត្តបានច្រើននៅក្នុងក្រុមហ៊ុនទូបំផុតមួយចំនួនមិនមានដោយសារតែក្រុមហ៊ុននោះត្រូវអនុការបែងចែកនោះត្រូវបានអនុវត្តថែមទៀតហួសពីសារៈសំខាន់របស់វានោះទេប៉ុន្តែដោយសារតែនៅក្នុងក្រុមហ៊ុនផលិតកម្មទូទាំងនោះត្រូវបានឌីហ្សាញឲ្យគ្រប់គងនៅកង្វះខាតចំនួនតូចនៃប្រជាជនមួយចំនួនតូចប៉ុណ្ណោះចំនួនសរុបនៃអ្នកពលករដែលធ្វើការនោះចាំបាច់ត្រូវតែមានចំនួនតូចហើយអ្នកដែលត្រូវបានប្រើប្រាស់នៅក្នុងសាខាខុសៗគ្នានៃការងារនោះជារឿយៗត្រូវបានប្រមូលមកដាក់ចូលទៅក្នុងវើកហៅកន្លែងធ្វើការដូចគ្នាហើយនឹងដាក់ក្នុងពេលតែមួយដាក់នៅក្រោមការត្រួតពិនិត្យរបស់អធិការម្នាក់នៅក្នុងផលិតកម្មធំទាំងនោះផ្ទុយទៅវិញនៅក្នុងផលិតកម្មធំទាំងនោះដែលត្រូវបានគេឌីហ្សាញឡើងដើម្បីគ្រប់គ្រងកង្វះខាតធំរបស់អង្គធំអង្គពលរដ្ឋដ៏ធំនោះសាខាខុសៗគ្នាសាខាការងារខុសគ្នាប្រើប្រាស់នៅចំនួនពលករធំដែលមិនអាចប្រមូលផ្ដុំពួកគេឲ្យចូលទៅក្នុងកន្លែងធ្វើការតែមួយបានយើងកម្រអាចមើលឃើញក្នុងពេលតែមួយហួសពីមនុស្សដែលត្រូវបានគេប្រើប្រាស់នៅក្នុងសាខាតែមួយនោះឡើយដូច្នេះនៅក្នុងផលិតកម្មបែបនោះដូចការងារពិតជាត្រូវបានបែងចែកឲ្យទៅជាបំណែកធំមានទៀតជាងនៅក្នុងផលិតធម្មជាតិរបស់ក្រុមហ៊ុនទូបំណែងចែកនេះទៅហួសឆ្ងាយដែលពិបាកនឹងមើលឃើញធ្លុះដូច្នេះហើយត្រូវការនៅការសង្កេតឲ្យបានច្រើនទើបមើលធ្លុះខ្ញុំបែរសម្រាយឲ្យសួរស្ដាប់សិនហើយប៉ុន្តែស្ដាប់ទៅវាពិបាកស្ដាប់ព្រោះឯក្បាលស្មីតវាធំពេកលើខ្ញុំសម្រាយឲ្យសាមញ្ញគាត់ថាចំណុចទី1គាត់ថាការកែលម្អដ៏ធំបំផុតនៃអំណាចផលិតកម្មឬផលិតភាពមានន័យថាផលិតឲ្យបានច្រើនណាសម្រាយសិនផលិតបានច្រើនគឺការបែងចែកពលកម្ម
ហើយគាត់ថាមើលទៅអាការបែងចែកពលកម្មនឹងគឺវាធ្វើឲ្យអំណាចផលិតភាពនឹងវាហួសពីវាលោកមានន័យថាវាខ្លាំងជាងស័ក្តិសិទ្ធជាងអគុណផាងសវណ្ណវាស័ក្តិសិទ្ធជាងអាជំនាញចំណេះកាការវិនិច្ឆ័យទៅទៀតពីព្រោះគាត់ចង់ថាអាចំណេះជំនាញការវិនិច្ឆ័យវាបង្កើតនៅអំណាចផលិតមួយធំហើយប៉ុន្តែបើមានការបែងចែកពលកម្មវាថិតរឹតតែធ្វើឲ្យមានការផលិតបានផលិតភាពកែលម្អបានខ្លាំងទៅទៀតស្រីសុខលៀងអរគុណអញ្ចឹងទៅហើយបានគាត់លើកអំពីការបែងចែកពលកម្មនៅក្នុងសង្គមនៅក្នុងសង្គមធុរកិច្ចទូទៅរបស់សង្គម general business of the society ធុរកិច្ចទូទៅរបស់សង្គមគឺមានការបែងចែកពលកម្មដ៏អស្ចារ្យដ៏ធំហើយដែលរុញឲ្យផលិតភាពរបស់ផលិតផលដែលកើតចេញពីការបែងចែកពលកម្មហ្នឹងវាសម្បូរវាច្រើនគាត់ចង់ថាចឹងប៉ុន្តែដោយសារវាធ្វើឲ្យយើងពិបាកនឹងមើលធ្លុះខចេកកអរគុណសុស្ដីយើងដោយសារសង្គមវាធំពេកដល់ចឹងយើងពិបាកនឹងមើលធ្លុះអញ្ចឹងគាត់ឲ្យយើងមកមើលអានេះវិញសម្លឹងមកមើលអាបែងចែកពលកម្មនៅក្នុងក្រុមហ៊ុនទូចទូចអាទូចនេះមានសម្ដៅអាទូចទូទៅនឹងគឺសម្ដៅក្រុមហ៊ុនឯកជនហ្នឹងទាំងក្រុមហ៊ុនទូចមត្យមហើយនិងក្រុមហ៊ុនធំនៅក្នុងក្បាល Smith គឺដែលហៅថា driving manufacturer ក្រុមហ៊ុនផលិតកម្មទូចទូចហ្នឹងក្រុមហ៊ុនផលិតកម្មធំហ្នឹងសម្ដៅរដ្ឋសម្ដៅប្រជាជាតិដល់នៅក្នុងប្រជាជាតិវាមានក្រុមហ៊ុនផលិតកម្មជាច្រើនទាំងអលអត់អត់ទាំងអលមមមទាំងអធំហ្នឹងវានៅក្នុងក្រុមហ៊ុនផលិតកម្មដែល Smith ហៅថាក្រុមហ៊ុនលអត់អត់ទូចទូចហ្នឹងអាក្រុមហ៊ុនដែលត្រាប់អូដែល Smith កំពុងនិយាយនេះគឺប្រជាជាតិអញ្ចឹងប្រជាជាតិធំជាឧស្សាហកម្មមួយហើយឥឡូវ Smith គាត់ថាការបែងចែកពលកម្មក្នុងកម្រិតប្រជាជាតិយើងវាពិបាកនឹងមើលឃើញដោយសារតែពលករ workman អ្នកធ្វើការ workman អ្នកធ្វើការហ្នឹងអត់អាចដាក់នៅក្នុង work ហៅតែមួយ work ហៅហ្នឹងបើយើងមិនមែនយើងបកតាមពាក្យផ្ទះធ្វើការកន្លែងធ្វើការផ្ទះធ្វើការឬកន្លែងធ្វើការ work ហៅហើយនៅអានឹងក្រុមហ៊ុនអឯកជននានាមាន work ហៅមានកន្លែងធ្វើការប៉ុន្តែដល់ប្រទេសទាំងមូលប្រជាជាតិទាំងមូលអញ្ចឹងវាអត់មានកន្លែងដាក់មនុស្សរួមមក work ហៅឯងអញ្ចឹងវាអត់មានមានតែបែងចែកធំមានន័យថា work ហៅគឺជាមេឃហ្មងមេឃគឺជា work ហៅហ្មងលៀងសុគន្ធជំរាបសួរប្រទេសទាំងមូលផែនដីទាំងមូលគឺជា work ហៅនៅក្រោមតំបូលមេឃចង់និយាយចឹង
អញ្ចឹងស្មីតនិយាយធំអាគាត់តែដល់បើយើងយល់បានវាសិចស៊ីប៉ុណ្ណាហើយបានដល់ក្រុមហ៊ុនទូចទូចនៅក្នុងរដ្ឋនៅក្នុងអាក្រុមហ៊ុនធំយៈគឺឧស្សាហកម្មយៈមួយហ្នឹងគឺបានមានក្រុមហ៊ុនទាំងឡាយដោះដូចផ្សិតហ្នឹងក្រុមហ៊ុនឯកជនដោះដូចផ្សិតហ្នឹងហើយអាហ្នឹងដែលស្មីតប្រើពាក្យថា driving manufacturer ក្រុមហ៊ុនផលិតកម្មទូចទូចហ្នឹងយើងឲ្យយល់រូបភាពរួមនៅក្នុងក្បាល Smithson ហើយចាំបានយើងនិយាយអំពីការបែងចែកពលកម្មហើយជំនាញហើយក្រុមហ៊ុនធំប្រជាជាតិទាំងមូលហ្នឹងគឺសម្រាប់គោះសម្រាប់គោះផលិតផលចេញពីផែនដីឲ្យទៅជាទំនិញយកមកផ្គត់ផ្គង់ប្រជាជាតិហៀងហៀងខ្លួនអង្គគេហៅថា Great Body of the People អង្គពលរដ្ឋដ៏ធំសម្បើមអញ្ចឹងដល់ក្រុមហ៊ុនទូចទូចនៅក្នុងក្រុមហ៊ុនឧស្សាហកម្មធំឧស្សាហកម្មរដ្ឋហ្នឹងចូលទៅក្នុងក្រុមហ៊ុនឯកជនហ្នឹងគឺសម្រាប់ផ្គត់ផ្គង់ឲ្យអង្គពលរដ្ឋទូទូឧទាហរណ៍ថាខាងធ្វើស្បែកជើងគេផ្គត់ផ្គង់បានតែមួយចំណែកខាងស្បែកជើងទៅខាងសម្លៀកបំពាក់ផ្គត់ផ្គង់បានមួយខាងសម្លៀកបំពាក់ខាងត្រីសាច់ផ្គត់ផ្គង់ខាងត្រីសាច់អង្គផ្គត់ផ្គង់ខាងអង្គខាងឧស្សាហកម្មកដាស់គាត់ផ្គត់ផ្គង់ខាងកដាស់រថយន្តផ្គត់ផ្គង់ខាងរថយន្តសាំងផ្គត់ផ្គង់ខាងសាំងទៅអញ្ចឹងផ្គត់ផ្គង់មួយផ្នែកមួយផ្នែករៀងខ្លួនប៉ុន្តែសម្រាប់ក្រុមហ៊ុនធំធំជាងអាចផ្គត់ផ្គង់បានច្រើនច្រើនផ្គត់ផ្គង់បានរហូតទៅដល់មនុស្សយើងជួនកាលដូចមួយប្រទេសក្រុមហ៊ុនខ្លះរហូតដល់ផ្គត់ផ្គង់សាខាទូទាំងពិភពលោកទៀតចឹងគុតគង់ដល់អង្គពរដ្ឋធំធំធំប៉ុន្តែក៏វាមានក្រុមហ៊ុនទូចទូចគុតគង់បានតែមនុស្សទូចទូចដែរគុតគង់បានមួយរង្វង់ទូចទូចកាលណាផលិតកម្មខ្លួនផលិតបានតិចអញ្ចឹងក៏គុតគង់បានតិចអញ្ចឹងសរុបមកទីនេះនិយាយអំពីបញ្ញត្តិទូទៅរួមអំពីញែកដាច់គ្នារវាងរដ្ឋហើយនឹងក្រុមហ៊ុនឯកជនហើយរដ្ឋនឹងដែលអាដាមស្មីតហៅថាឧស្សាហកម្មដែលគុតគង់ទៅដោយឲ្យអង្គពលរដ្ឋដ៏ធំលឹមវណ្ណរតអូខេជំរាបសួរគុតគង់ឲ្យអង្គពលរដ្ឋដ៏ធំនឹងគឺឧស្សាហកម្មរដ្ឋនឹងឧស្សាហកម្មរដ្ឋមិនគឺចង់និយាយរដ្ឋទាំងមូលប្រទេសទាំងមូលហើយបានយើងមានការបែងចែកទៅជាសាខាធំធំយើងហៅថាក្រសួងបើតាមពិតគឺជា brand គឺជាសាខាគឺមានការបែងចែកពលកម្មឲ្យដូចយើងក៏ដូរពាក្យមកក្រសួងកសិកម្មក្រសួងឧស្សាហកម្មរៃធម្មពលក្រសួងទេសចរក្រសួងពាណិជ្ជកម្មក្រសួងសេដ្ឋកិច្ចក៏យើងដូរពាក្យឯងប៉ុន្តែគឺជាសាខាដែលគឺជាផ្នែក
អូខេមនីរាជជំរាបសួរអរគុណឧត្តមច័ន្ទឧត្តមជំរាបសួរអរគុណយើងគ្រាន់តែ PA ហើយប៉ុន្តែយើងមានរត់មួយរត់មួយហើយបានយើងបែកសាខាដោយក្រុមហ៊ុនអញ្ចឹងដោយរោងចក្រឧស្សាហកម្មធំមួយយ៉ាងប្រទេសទាំងមូលហើយបានយើងមានចែកជាសាខាក្រសួងនេះក្រសួងនោះក្រសួងនោះតាមពិតវាដូចជាសាខារបស់ក្រុមហ៊ុនអញ្ចឹងប្រទេសទាំងមូលគឺជាឧស្សាហកម្មមួយធំការបែងចែកទៅជាក្រសួងគ្រប់ក្រសួងហ្នឹងគឺដូចជាសាខាមួយមួយរបស់ក្រសួងធំគឺរដ្ឋអញ្ចឹងហើយគេយើងហៅថាក្រសួងជំនាញក្រសួងជំនាញធ្វើការផ្គុំគ្នាមកប្រទេសហ្នឹងដើម្បីកោះផែនដីរបស់ប្រទេសទាំងមូលហ្នឹងពីព្រោះថាប្រទេសមួយមួយមានផែនដីរបស់ខ្លួនមកផ្ទាំងកម្ពុជាមានមកផ្ទាំងយួនមានមកផ្ទាំងចិនមានមកផ្ទាំងរុស្ស៊ីមានមកផ្ទាំងអញ្ចឹងមានមកផ្ទាំងម្នាក់មកផ្ទាំងម្នាក់មកផ្ទាំងម្នាក់ហើយមានមនុស្សនៅលើផែនដីមកផ្ទាំងហ្នឹងគឺមនុស្សមកក្រុមហ្នឹងខ្មែរយើងមានមកក្រុមយួនមានមកក្រុមថៃមានមកក្រុមចិនមានមកក្រុមជប៉ុនមកក្រុមរុស្ស៊ីមកក្រុមអាមេរិកមកក្រុមអញ្ចឹងនៅលើផែនដីមួយមួយរៀងខ្លួនហ្នឹងគឺយើងមានផែនដីម្នាក់មកផ្ទាំងម្នាក់មកផ្ទាំងមកប្រជាជាតិមកផ្ទាំងមកប្រជាជាតិមកផ្ទាំងហើយមានមនុស្សរស់នៅលើមកផ្ទាំងហ្នឹងគឺមនុស្សមកក្រុមហ្នឹងដែលយើងហៅថាប្រជាជាតិមួយរៀងខ្លួនហ្នឹងគឺធ្វើការកោះរួមគ្នាដើម្បីកោះផែនដីរៀងខ្លួនហ្នឹងឲ្យទៅជាតំណែងឲ្យទៅជាផលិតផលដើម្បីផ្គត់ផ្គង់ផែនដីរៀងខ្លួនហ្នឹងចិញ្ចឹមគ្នារស់រៀងខ្លួនហ្នឹងបានតំណែងយកមកប្រើប្រាស់ចែកគ្នាប្រើរៀងខ្លួនហ្នឹងអញ្ចឹងប្រជាជាតិមួយមើលមកផ្លៀតដូចមើលឲ្យជ្រៅគឺជារោងឧស្សាហកម្មមួយដែលអត្តបូលដូចជាមេឃជាតបូលអញ្ចឹងហើយកន្លែងធ្វើការគឺប្រទេសទាំងមូលដូចជាឧស្សាហកម្មអត់អញ្ជាក់អញ្ចឹងឧស្សាហកម្មអត់អញ្ជាក់អត្តបូលហើយដែលមនុស្សក្នុងមកប្រជាជាតិហ្នឹងរួមគ្នាធ្វើការដើម្បីកោះផែនដីម្នាក់មកផ្ទាំងម្នាក់ផ្ទាំងរៀងខ្លួនឲ្យទៅជារបស់ហូបចុកសម្រាប់រស់ទាំងអស់គ្នាមកប្រជាជាតិហ្នឹងឲ្យទៅជាតំណែងសម្រាប់ស្លៀកពាក់ប្រើប្រាស់ទាំងអស់គ្នាក្នុងមួយប្រជាជាតិហ្នឹងអញ្ចឹងការបែងចែកពលកម្មគឺក្នុងនៃក្បាលរបស់ស្មីតគឺអញ្ចឹងប៉ុន្តែស្មីតខ្លាចយើងពិបាកយល់ខ្លាចយើងពិបាកយល់គាត់ទាញក្រុមហ៊ុនឯកជនវិញវាទូជាងរត់ក្រុមហ៊ុនឯកជនយើងមិនមានធ្វើការបែងចែកដូចជាឧទាហរណ៍ថាភោជនីយដ្ឋានមិនមានចុងភៅហើយមិនមានអ្នកហត់តុកហើយមិនមានអ្នកគិតលុយបេឡាហើយមិនមានអ្នកគណនីហើយមិនមានអ្នកកាន់ស្តុកហើយមិនមានអ្នកមេនីជើគ្រប់គ្រងអញ្ចឹងយើងបែងចែកជាសាខាអញ្ចឹងហើយបើរោងចក្រឧទាហរណ៍រោងចក្រកាត់ដេរមិនមានអ្នកខ្ញុំអត់ចេះរឿងហ្នឹងទេប៉ុន្តែគ្រាន់តែខ្ញុំអាចសម័យទៅចេញខ្លះថារោងចក្រកាត់ដេរវាមានអ្នកកាត់វាមានអ្នកដេរវាមានអ្នកប៉ាក់វាមានអ្នកផុងវាមានអ្នកអីទៀតអ្នកអ៊ុត
ហើយវាអ្នកធ្វើកអាវកអាវអ្នកដាក់លេវអ្នកធ្វើដៃអាវអីចឹងទៅហើយហើយព្រួយទៅអ្នកដេហើយវាមានអ្នកវិចអ្នកអត់អ្នកអត់ហើយអ្នកវិចខ្ចប់អ្នកវិចខ្ចប់ហើយអ្នកហុញចូលទៅក្នុងស្តុកហើយហុញចូលទៅក្នុងអ្នកដឹកបញ្ជូនអញ្ចឹងវាមានការបែងចែកអញ្ចឹងនៅក្នុងឧស្សាហកម្មកាត់ដេតែខ្ញុំមាននៅក្នុងឧស្សាហកម្មហ្នឹងគ្រាន់តែនេះជាការសម័យខ្ញុំមិនដឹងថាគេធ្វើម៉េចនៅក្នុងការកាត់ដេប៉ុន្តែវាប្រហែលជាទៅស្តង់ដាអញ្ចឹងហើយអញ្ចឹងដល់វាមានការបែងចែកនៅក្នុងឧស្សាហកម្មប្រទេសទាំងមូលវាមានការបែងចែកអញ្ចឹងហើយនៅក្នុងឧស្សាហកម្មក្រុមហ៊ុនឯកជនក៏ត្រូវតែមានការបែងចែកអញ្ចឹងអាការបែងចែកហ្នឹងដែលធ្វើឲ្យផលិតភាពផលិតបានកាន់តែច្រើនច្រើនបើមនុស្សម្នាក់ធ្វើតែខ្លួនឯងគ្រប់តែមុខវាធ្វើឲ្យអត់ចេញទេទោះបីចេះក៏ដោយជំនាញក៏ដោយអញ្ចឹងតងនេះស្មីតសង្កត់ធ្ងន់ទៅលើជំនាញទៅលើជំនាញប៉ុន្តែសង្កត់ធ្ងន់លើជំនាញទៀតគឺការបែងចែកពលកម្មជំនាញជាអ្នកផលិតឲ្យយើងអាចផលិតបានដោយប្រទេសជប៉ុនដូរពីមនុស្សប្រជាជាតិដែលអត់ជំនាញនៅលើកោះនៅលើភ្នំហើយភ្នំកងោលទៀតសត្វថ្មដីអត់ជីជាតិមានដូចភ្នំយើងសត្វឈើទេសត្វគឺប្រទេសក្រប៉ុន្តែគេធ្វើជំនាញជប៉ុនដល់កំពូលទៅបានជប៉ុនទៅកោះផែនដីហើយចេញជាទំនិញដូចសម្ងាត់ចិនធ្វើមនុស្សឲ្យទៅជាជំនាញហើយជំនាញនឹងទៅកោះផែនដីឡើងអញ្ចឹងជំនាញស្មីតទទួលសារៈសំខាន់ថាជំនាញគឺសំខាន់ណាស់ប៉ុន្តែបើមានជំនាញហើយម្នាក់ធ្វើគ្រប់តែរឿងអញ្ចឹងវាអត់ស័ក្តិសិទ្ធធ្វើការគ្រប់តែរឿងអញ្ចឹងផលិតអត់បានហ្មងទេបើយើងម្នាក់ធ្វើតែអានឹងម្នាក់ធ្វើអានឹងឬមួយក្រុមធ្វើអានឹងហើយមួយក្រុមទៀតធ្វើអានេះហើយមួយក្រុមទៀតធ្វើអានេះហើយមួយក្រុមទៀតធ្វើអានេះវាបែងចែកចែកផលិតកម្មអញ្ចឹងទើបផលិតបានច្រើនច្រើនទំនិញបានច្រើនច្រើនចែកគ្នាហូបបានច្រើនច្រើនចែកគ្នាប្រើប្រាស់បានច្រើនច្រើនសប្បាយសบายអញ្ចឹងនៅក្នុងឧស្សាហកម្មឯកជននិងឧស្សាហកម្មរដ្ឋការបែងចែកស្មីតមើលឃើញថាការបែងចែកពលកម្មគឺជាចំណុចធំជាងគេដាច់គេនៅក្នុងការបង្កើនផលិតភាពទំនិញធ្វើឲ្យផលិតបានច្រើនអញ្ចឹងហើយបានជាក្រុមហ៊ុនទាំងឡាយនិងរដ្ឋគេមានការបែងចែកពលកម្មអញ្ចឹងបានជារដ្ឋគឺបែងចែកចេញជាក្រសួងហើយនៅក្នុងក្រសួងបែងចែកចេញជាអគ្គនាយកដ្ឋានអគ្គនាយកដ្ឋានចែកជានាយកដ្ឋាននាយកដ្ឋានចែកជាការិយាល័យនៅតាមក្រសួងកដាលរដ្ឋបាលកដាលនិងនៅក្នុងរដ្ឋបាលមូលដ្ឋានចែកទៅដល់មន្ទីរតាមខេត្តអញ្ចឹងគេចែកពលកម្មគ្នាធ្វើមកប្រទេសអញ្ចឹងទៅបង្កើតឧស្សាហកម្មប្រទេសមួយកោះផែនដីទាំងអស់គ្នាអញ្ចឹងស្មីតសម្លឹងមើលឃើញថាការបែងចែកពលកម្មគឺសំខាន់ធ្វើឲ្យយើងផលិតបានច្រើនការងារស័ក្តិសិទ្ធអញ្ចឹងនៅក្នុងក្រុមហ៊ុនក៏អញ្ចឹងដែរអញ្ចឹងបើយើងមានក្រុមហ៊ុនឯកជនយើងធ្វើការឯកជនខិតខំបែងចែកពលកម្មឲ្យបានច្រើនតាមដែលអាចធ្វើទៅបានឲ្យមនុស្សម្នាក់កាន់តែការងារមួយឲ្យច្បាស់ម្នាក់ទៀតកាន់តែការងារមួយឲ្យច្បាស់ឬក៏មួយក្រុមការងារមួយមួយក្រុមការងារមួយបែងចែកឲ្យច្បាស់កុំឲ្យ
ធ្វើអានេះហោះមនុស្សផងយើងសន្សំប្រាក់ខែសន្សំការចំណាយយើងអ្នកខ្លះអាចឲ្យអានេះទៅធ្វើអានោះចោតសំខាន់ដើម្បីឲ្យផលិតផលបានល្អបានច្រើនស្មីតថាត្រូវបែងចែកកាងារអញ្ចឹងក្នុងយើងយកអារូបមន្តស្មីតរូបមន្តប្រទេសជាតិទាំងមូលទៅជារូបមន្តក្រុមហ៊ុនទៅជារូបមន្តគ្រួសារនៅក្នុងគ្រួសារបើយើងចាប់ផ្ដើមថាគ្រួសារគឺជាក្រុមហ៊ុនរាប់លានគ្រួសារសុទ្ធតែក្រុមហ៊ុនវាមិនមែនគ្រាន់តែប្រុសហើយស្រីរួមរាក់គ្នាតែប៉ុណ្្នឹងទេការមិនមែនគ្រាន់តែដើម្បីរួមរាក់ទេការគឺរួមរាក់គឺសំខាន់ណាស់កបកើតកូនគឺសំខាន់ណាស់ប៉ុន្តែត្រូវរស់ស៊ីចិញ្ចឹមគ្នានោះធ្វើឲ្យគ្រួសារមាននោះអញ្ចឹងកើតចេញគ្រួសារមកគឺគ្រួសារនឹងត្រូវធ្វើ business ចឹង business គ្រួសារអញ្ចឹងបែងចែកពលកម្មនឹងគ្រួសារអញ្ចឹងកូនបើយើងចាប់ជំនាញអីមួយសម្រាប់ជំនាញរបស់ក្រុមហ៊ុនគ្រួសារអញ្ចឹងបែងចែកនឹងក្នុងគ្រួសារមួយទៅហ៊ានអីមួយហ៊ានអីយកមកជំនាញផ្គុំគ្នាដើម្បីឲ្យគ្រួសារហ្នឹងមួយទៅរៀនកណីមួយរៀនហេរញ្ញវត្ថុមួយរៀនខាងជំនាញបច្ចេកទេសផលិតអាទំនិញហ្នឹងអីចឹងទៅអញ្ចឹងបែងចែកគ្នាធ្វើអានឹងរបៀបវិវត្តក្រុមហ៊ុនគ្រួសារទៅអញ្ចឹងខ្ញុំបញ្ចប់ត្រឹមប៉ុណ្ណឹងសូមលាប៉ុណ្ណឹងហើយអរគុណជួយ share ផងចឹងបាយបាយ